សួងពាណិជ្ជកម្មបានឲ្យដឹងថាកន្លងមកនេះមានអាជីវករមួយចំនួនបានលួចនាំចូលនិងចែកចាយភេសជ្ជៈម៉ាក Coca-Cola, Coca-Cola Zero, Minute Maid, Minute Maid Pulpy, Destiny, iTweet, iGill និងម៉ាកផលិតផលដទៃទៀតនៅក្នុងប្រទេសជាណាចក្រកម្ពុជាដោយបានរំលោភបំពានទៅនឹងសិទ្ធិស្របច្បាប់របស់ក្រុមហ៊ុន Cambodia Beverages Company Ltd ដែលទទួលបានសិទ្ធិនាំចូលនិងចែកចាយផ្ដាច់មុខពីក្រុមហ៊ុន The Coca-Cola Company នៅសហរដ្ឋអាមេរិកក្រសួងពាណិជ្ជកម្មបានឲ្យដឹងទៀតថាការលួចនាំចូលនិងចែកចាយដោយរំលោភបំពានទាំងនេះគឺជាការអនុវត្តទុយទៅនឹងច្បាប់ស្ដីពីម៉ាកពាណិជ្ជនាមនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់និងលិខិតបទដ្ឋានគតិយុត្តជាធរមានពាក់ព័ន្ធទៅនឹងបញ្ហានេះក្រសួងពាណិជ្ជកម្មបានធ្វើការអំពាវនាវឲ្យអាជីវករពាក់ព័ន្ធទាំងអស់ត្រូវបញ្ឈប់នូវការនាំចូលនិងចែកចាយភេសជ្ជៈម៉ាកខាន់លើនៅក្នុងប្រទេសជាណាចក្រកម្ពុជាជាបន្តគិតចាប់ពីថ្ងៃជូនដំណឹងនេះតទៅបន្ថែមលើនេះក្រសួងពាណិជ្ជកម្មក៏បានប្រកាសដែរថានៅក្នុងករណីដែលអាជីវករពាក់ព័ន្ធទាំងនោះនៅតែបន្តរំលោភបំពានអាជ្ញាធរមានសមត្ថកិច្ចនឹងចាត់វិធានការតាមផ្លូវច្បាប់ជាធរមាន